អ្នកដឹកជញ្ជូនកម្ពុជាត្រៀមខ្លួនក្នុងការប្រើប្រាស់ផ្លូវលំដាប់បានជួយទិញកម្រៃសេវាពេលឆ្លងកាត់ក្តីអ្នកដឹកជញ្ជូនកម្ពុជាកំពុងប្រើប្រាស់ផ្លូវជាតិលេខ4សម្រាប់ដឹកជញ្ជូនឆ្លងកាត់ទៅកំពង់ផែស្វយ័តក្រុងព្រះសីហនុនិងដឹកពីកំពង់ផែស្វយ័តក្រុងព្រះសីហនុទៅកាន់បណ្ដាខេត្តផ្សេងៗបានត្រៀមខ្លួនក្នុងការប្រើប្រាស់ផ្លូវល្បឿនលឿនដំបងគេរបស់កម្ពុជាបើទោះបីជាការប្រើប្រាស់ផ្លូវនេះតម្រូវឲ្យបង់សេវាក៏ដោយលោកអុកញ៉ាស៊ិនចន្ទីប្រធានសមាគមភស្តុភារកម្មកម្ពុជាបានមានប្រសាសន៍ដឹងថាពួកយើងជាអ្នកដឹកជញ្ជូនបានត្រៀមខ្លួនក្នុងការប្រើប្រាស់ផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុដែលនឹងត្រូវដាក់ដំណើរការនៅពេលឆាប់ៗខាងមុខនេះដែលផ្លូវនេះនឹងបម្រើដល់ការដឹកជញ្ជូនពីបណ្ដាខេត្តទៅកាន់កំពង់ផែទឹកជ្រៅរបស់កម្ពុជាលោកបន្តថាតាមអ្វីដែលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានមានប្រសាសន៍ថាផ្លូវនេះនឹងដាក់ឲ្យបើកសាឡបងនៅពេលឆាប់ឆាប់ខាងមុខនេះហើយក្នុងរយៈពេល1ខែដំបូងក៏មិនយកថាវិការសម្រាប់យានយន្តឆ្លងកាត់ទៀតលោកបន្តថានៅពេលចប់1ខែក្រុមហ៊ុនដឹកជញ្ជូនរបស់យើងទាំងអស់ក៏នៅតែប្រើប្រាស់ផ្លូវនេះដែរពីព្រោះថាផ្លូវនេះខ្លីត្រឹមតែជាង190គីឡូម៉ែត្រមិនកកស្ទះចរាចរណ៍ដោយផ្លូវជាតិ4ដូច្នេះយើងអាចចំណេញពេលវេលាចំណេញប្រេងឥន្ធនៈបានច្រើនលោកអុកញ៉ាស៊ិនចន្ទីបានបន្ថែមថាផ្លូវជាតិលេខ4ដែលយើងបានប្រើប្រាស់រាល់ថ្ងៃនេះពេលខ្លះយើងប្រើពេលរហូតដល់10ម៉ោងក៏មានដែរពីក្រុងព្រះសីហនុដល់ក្រុងភ្នំពេញតែបើយើងប្រើប្រាស់ផ្លូវល្បឿនលឿនយើងអាចប្រើប្រាស់ពេលវេលាត្រឹមតែ3ម៉ោងទៅ4ម៉ោងយ៉ាងយូរយើងនឹងទៅដល់គោលដៅដែលអាចឲ្យយើងចំណេញពេលវេលាច្រើនម្យ៉ាងទៀតការប្រើប្រាស់ផ្លូវល្បឿនលឿនរថយន្តក៏បើកបរក្នុងល្បឿនថេរនឹងធ្វើឲ្យយានយន្តស៊ីប្រេងតិចជាងបើកបរលើផ្លូវជាតិលេខ4ទៀតផងបើតាមប្រភពក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹងថាផ្លូវល្បឿនលឿនដំបូងគេរបស់កម្ពុជាភ្នំពេញក្រុងព្រះសីហនុនឹងបើកដំណើរការសាកល្បងនៅក្នុងខែកញ្ញាឆ្នាំ2022ខាងមុខនេះដែលនឹងជួយសម្រួលដល់ការធ្វើដំណើរនិងការរំដោះចរាចរណ៍ដល់ច្រើននៅតាមបណ្ដោយផ្លូវជាតិលេខ4សូមបញ្ជាក់ថាក្រៅពីផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុកម្ពុជាក៏បាននឹងកំពុងសិក្សាលើគម្រោងផ្លូវល្បឿនលឿនភ្នំពេញក្រុងបាវិតព្រំដែនវៀតណាមកម្ពុជាផងដែរដែលរត់កាត់តាមខេត្តកណ្ដាលព្រៃវែងនិងខេត្តស្វាយរៀង